ហើយខ្ញុំសូមបញ្ជាក់ផងដែរថាការបើកសាងសង់គម្រោងនេះមិនយូរទេថ្ងៃមុនខ្ញុំទៅគរីយមខ្ញុំថានឹងបើកខែសីហាឆ្នាំ2022កម្ពុជានេះនៅសល់តែ2ខែទៀតអត់2024ខ្ញុំសាក់លបងខ្ញុំចង់ដឹងស្ដាប់អត់2024ព្រោះដឹងមិនដឹងយើងនិយាយខុសគាត់កែបើនៅគាត់ស្ដាប់ប៉ុន្តែអ្នកខ្លះទៀតគឺស្ដាប់ហើយចាំចាក់ព្រោះឥឡូវខ្ញុំឮថាមានភ្នាល់គ្នាហើយខែ8បัญចាក់ថ្ងៃអ្នកខ្លះចាក់ថាប្រកាសជាថ្ងៃ22ហើយព្រោះខួបមួយឆ្នាំនៃរដ្ឋាភិបាលអាណត្តិទី7មានអ្នកចាក់អត់លើនេះឥឡូវកុំអោយពិបាកចាក់នោមតខាតកុំអោយវាយស៊ីសងខ្ញុំប្រកាសតែម្ដងគឺថ្ងៃ5សីហា2024អត់ចាំបាច់ដល់មួយឆ្នាំខួបរដ្ឋាភិបាលថ្ងៃ5សីហា2024ចឹងបងប្អូនដឹងហើយអ្នកចាក់អីបើថាមិនទូទាត់ទៅហើយហើយឥឡូវចាញ់ហើយកៅ5សីហា2024កន្លែងចរចាដែលរៀបចំហើយយើងបានកំណត់ទីតាំងរួចហើយយើងត្រៀមលក្ខណៈសម្ភារៈឧបករណ៍បទជោបាយរៀបហើយចឹងអ្នកណាដែលខំឃោសនាថាយើងធ្វើមិនរួចខំឃោសនាឲ្យប្រជាពលរដ្ឋប្រឆាំងកុំឲ្យគម្រោងនេះចេញយកល្អមិនបាច់ខំទេនាំតែហត់ព្រោះយើងបើកហើយត្រៀមលក្ខណៈរួចរាល់ហើយហើយត្រៀមចូលរួមដើម្បីធ្វើឲ្យបានហើយចាប់បើកនៅថ្ងៃទី5សីហាខាងមុខនេះសូមបញ្ជាក់ទៅលើចំណុចនេះ